ជំវិញការបាញ់បោះដោយសេរីពីសំណាក់មន្ត្រីមានសមត្ថកិច្ចមួយចំនួននេះលោកចង់គំអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានកត់សម្គាល់ឃើញដូចថាយើងឃើញថាអ្នកដែលកាន់កំភ្លើងនៅប្រទេសកម្ពុជាយើងនេះមិនទាន់មានសិលធម៌ខ្ពស់ប៉ុន្មានទេអ្នកមួយចំនួនហ្នឹងបាននេះខ្លះនោះកាន់កំភ្លើងដើម្បីសម្ញែងគេដើម្បីប្រវត្តិគេបាទដើម្បីបង្ហាញថាខ្លួនមានអំណាចចឹងណាបាទតែចឹងហើយពួកគាត់ហ្នឹងគឺតែតែប្រើប្រាស់នៅហិង្សាបាញ់បោះបាទតែយ៉ាងវិញទៀតយើងឃើញថាអ្នកទាំងអស់នោះសុទ្ធជាមន្ត្រីទៅទៀតហើយមន្ត្រីនោះបើសិនយើងមើលទៅទៀតគឺដោយសារតែយើងអនុវត្តមិនទាន់បានរឿងថាបើសិនជាចាប់មកធ្វើការនឹងអាវុធយុទ្ធភ័ណ្ឌអីនោះត្រូវទុកនៅកន្លែងធ្វើការណាបាទប៉ុន្តែពេលទៅវិញគឺពួកគាត់នឹងយកតាមខ្លួនរហូតតែយកតាមខ្លួនហើយដែលធ្វើឲ្យមានបញ្ហាបើសិនគាត់នៅកន្លែងធ្វើការចុះបេសកកម្មចុះអីអានោះវារឿងមួយដែលអាចការប្រើប្រាស់គាត់មកថាមិនសមស្របអីអាចនឹងមានគីអ្នកគាត់ឬក៏មេកយគាត់អីជួយគាត់គៀងអីចឹងដល់ទៅដល់ទៀតគឺធំអត់ធំត្រឹមគាត់ហ្នឹងហើយបាទដល់កន្លែងផាក់ស៊ីហ្នឹងគឺអញ្ចឹងទៅនេះហើយដែលធ្វើឲ្យមានបញ្ហាចំណែកការយល់ឃើញរបស់លោកបណ្ឌិតឈុតប៊ុនថងមន្ត្រីស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរណ៍នៃរាជបណ្ឌិតសភាកម្ពុជាវិញរឿងដែលការយកអាវុធដែលគាត់មានសិទ្ធិប្រើប្រាស់ស្របច្បាប់ហើយយកទៅបាញ់ប្រហារទៅលើអ្នកដទៃឬមួយក៏យកទៅធ្វើបាញ់លើភរិយាខ្លួនឯងនេះជាករណីមួយថ្មីបំផុតនេះអ្វីដែលលោកឡើងគឺគាត់ថាយើងមិនអាចអនុសាសន៍បានគឺការមិនអាចគ្រប់គ្រងខ្លួនឯងបានតែហើយមួយទៀតមិនអាចគ្រប់គ្រងខ្លួនឯងបាននោះវាជារឿងមួយតែរឿងដែលសំខាន់មួយទៀតថាតើប្រជាពលរដ្ឋដែលគាត់ទទួលបានសិទ្ធិស្របច្បាប់ប្រើប្រាស់អាវុធហ្នឹងក៏គាត់បានយល់អំពីច្បាប់យកពីច្បាប់នៅក្នុងការប្រើប្រាស់អាវុធហ្នឹងហើយនៅបានច្បាស់លាស់ហើយនៅមួយក៏គាត់មិនយល់ច្បាស់ពីការប្រើប្រាស់អាវុធហើយបន្ថែមទៅនឹងការមិនអាចគ្រប់គ្រងខ្លួនឯងបានដោយសារគាត់តែរឿងមួយចំនួនដែលកើតឡើងគាត់សម្រេចចិត្តធ្វើបែបនោះអានោះក៏ជាហានិភ័យខ្ពស់សម្រាប់សង្គមយើងពីព្រោះតែថ្ងៃដូចជាស្ដីផ្ដាល់នៅលោកបានលើកយើងឃើញថាមានការបាញ់បោះជាបន្តហើយមានទាំងមន្ត្រីស៊ីវិលដែលមានសិទ្ធិប្រើប្រាស់អាវុធហើយនឹងមានទាំងមន្ត្រីជាស្មារតីមានប្រាប់ដែលមានសិទ្ធិប្រើប្រាស់អាវុធហ្នឹងក៏បានធ្វើទៅប្រើប្រាស់មិនស្របច្បាប់តែដូច្នេះខ្ញុំគិតថាវាជារឿងមួយដែលយើងត្រូវតែធ្វើអ្វីមួយយ៉ាងដើម្បីកាត់បន្ថយរឿងនេះបាទបើតាមច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវក្រសួងមហាផ្ទៃគឺជាអ្នកទទួលខុសត្រូវចំពោះការប្រើប្រាស់អាវុធរបស់កងកម្លាំងនគរបាលជាតិស្ថាប័នសាធារណៈមន្ត្រីនិងជនស៊ីវិលលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានលើកឡើងចំពោះបញ្ហាបាញ់សម្លាប់ដ៏សាហាវទាំងនេះបែបនេះថាជារួមគឺមានព្រោះវាធ្លាប់តាមមួយជារឿងមួយដែលយើងគួរសង្ស័យហើយប៉ុន្តែយើងក៏បានខិតខំណាស់នេះក៏ដោយសារខំមកយើងបានបណ្ដឹងការត្រួតពិនិត្យណាវាធ្លាប់មួយវត្តនោះវាមាននៅក្នុងមនុស្សថាឬកាន់តាហ្នឹងហើយតែលក្ខណៈអាចជាមនុស្សស្លាប់ច្បាស់គាត់ទៅទៀតគួយហ្នឹងណាបាទពីអាវុធទៅតាមកាន់គឺមានសកម្មភាពមនុស្សឲ្យយើងអាចគ្រប់គ្រងមនុស្សណាបានរាប់ពាន់តែកាន់អាវុធមួយមាននិយាយវល់ទាំងអស់តបវាយើងតែយើងមិនអាចធ្វើបានហ្នឹងហើយព្រោះមនុស្សការនៅមើលខណ្ឌធម្មតាយើងមិនអាចគ្រប់គ្រងចិត្តបានទេក្នុងរឿងម្នាក់ដល់ពីខ្លះចិត្តខាងមើលគេខោវិបូបាំងទៅក៏ផ្លាត់ចាប់តែនិយាយការនៃផ្លាត់ទៅនេះយើងគិតថាសំខាន់បំផុតកុំឲ្យតែវុធធ្លាក់នៅក្នុងស្បែកទៅអ្នកដែលគឺសិទ្ធិប្រើប្រាស់អានឹងជារឿងមួយតែយើងត្រូវគិតគួរណាជាការកត់សម្គាល់ការបាញ់បោះដោយសេរីមិនញញើតច្បាប់ពីសំណាក់មន្ត្រីសាធារណៈទាំងពីរករណីនេះមិនមែនជាករណីថ្មីថ្មោងដែលគេទើបតែឮនៅពេលនេះទេពលគឺកន្លងមកករណីបែបនេះក៏ធ្លាប់កើតមានជាហូរហែមកផងដែរអ្នកតាមដាននិងស្រាវជ្រាវសង្គមអះអាងថាប្រសិនបើករណីនេះនៅតែបន្តកើតមាននោះវានឹងធ្វើប៉ះពាល់យ៉ាងខ្លាំងដល់សង្គមលោកបណ្ឌិតឈុតប៊ុនថងតាមពិតនៅក្នុងជាការកើតឡើងញឹកញាប់តរទីធ្វើឲ្យប្រជាពលរដ្ឋមានការខឹងខ្លាចស្លាប់ហើយអត់ដូចជាអាចថាបាត់បង់ជំនឿទៅលើអ្នកដែលមានសិទ្ធិប្រើប្រាស់អាវុធហ្នឹងរួមទាំងបុគ្គលឯកជនប្រើប្រាស់អាវុធហើយក៏អាចថាជាបុគ្គលជាអ្នកប្រើប្រាស់អាវុធតែមានអាវុធស្របច្បាប់ហើយក៏ប្រើប្រាស់ខុសច្បាប់ដែរអញ្ចឹងវាធ្វើឲ្យប្រជាពលរដ្ឋហ្នឹងទីមួយក៏ភ័យខ្លាចទីពីរក៏អស់ទំនុកចិត្តចំពោះលោកយ៉ងកំឯងប៉ះពាល់ទី1គឺប៉ះពាល់ដល់សម្ដាប់ធ្នាប់
សាធារណៈជាទូទៅដែរបាទហើយក៏មួយទៀតគឺធ្វើឲ្យប្រជាពលរដ្ឋនឹងអស់ជំនឿទុកចិត្តទៅលើអ្នកកាន់កំភ្លើងហ្នឹងបាទព្រោះអ្នកកាន់កំភ្លើងហ្នឹងថាតើអ្នកកាន់កំភ្លើងហ្នឹងដើម្បីការពារសន្តិសុខជូនប្រជាពលរដ្ឋឬក៏អ្នកកាន់កំភ្លើងហ្នឹងដើម្បីធ្វើទុកបុកម្នេញទៅដល់ប្រជាពលរដ្ឋហើយមិនតែប៉ុណ្ណោះគឺទៅប្រើប្រាស់កំភ្លើងទៅតាមអារម្មណ៍របស់ខ្លួនឯងមិនមែនប្រើប្រាស់កំភ្លើងទៅតាមបទបញ្ជារបស់អង្គភាពទេបាទនេះជារឿងមួយសំខាន់វាអាចគ្រោះថ្នាក់ខ្លាំងណាស់កាលណាគាត់ប្រើប្រាស់កំភ្លើងដើម្បីបម្រើឲ្យអារម្មណ៍របស់គាត់បម្រើឲ្យគោលបំណងចង់ខ្លួនរបស់គាត់អាហ្នឹងគឺជាគ្រោះថ្នាក់មួយសម្រាប់ជាពលរដ្ឋសម្រាប់សហគមន៍សម្រាប់អ្នកដែលរស់នៅក្បែរគាត់នឹងបាទលោកយ៉ងកឹមអេងបន្តទៀតថាម្យ៉ាងវិញទៀតខ្ញុំថាបើសិនជានៅក្នុងនោះដែរគឺអាចវានឹងមានផលប៉ះពាល់មួយទៀតដែរបាទវាអាចថាបើសិនជាម្នាក់អាចយកទៅបាញ់ទៅបោះអីតាមអំពើចិត្តហើយអត់មានវិធានការតទៀតទៅធ្វើនោះវាអាចនឹងរីកដាលបាទអាចរីកដាលហើយធ្វើឲ្យវាមានបញ្ហានៅក្នុងសង្គមយើងជាពិសេសគឺអាចនឹងជាបរិវត្តឃើញអ្នកដែលកាន់កំភ្លើងនោះខ្លាចហើយតែការដាក់ខ្លាចគឺរកជាបរិវត្តអត់ជាទុកចិត្តយើងរកកិច្ចសហប្រតិបត្តិការចំពោះប្រជាពលរដ្ឋក្នុងការពារសន្តិសុខសម្រាប់ក្នុងសាធារណៈនោះអត់បានទេបាទនេះជារឿងមួយសំខាន់ដូច្នេះហើយដើម្បីជៀសវាងការប្រើប្រាស់អាវុធមិនត្រឹមត្រូវតទៅទៀតសម្រាប់លោកបណ្ឌិតឈុតបន្ថងលោកបានឲ្យជាយោបល់ដូចថាទីមួយខ្ញុំគិតថាយើងគួរតែបង្កើនការផ្សព្វផ្សាយពីច្បាប់ប្រើប្រាស់អាវុធនឹងឲ្យបានច្បាស់លាស់ឲ្យគាត់យល់ទីមួយថាប្រសិនជាគាត់ប្រើប្រាស់ខុសច្បាប់ហ្នឹងតែគាត់ត្រូវមានទុកទណ្ឌអីខ្លះហើយទីពីរខ្ញុំមិនដឹងថាយើងត្រូវធ្វើរបៀបណាទេប៉ុន្តែត្រូវតែគិតថាមុននឹងអាជ្ញាធរលោកអនុញ្ញាតឲ្យបុគ្គលណាម្នាក់ប្រើប្រាស់អាវុធហ្នឹងគួរតែសិក្សាលម្អិតថាតើប្រសិនជាអាជ្ញាធរលោកផ្ដល់សិទ្ធិឲ្យបុគ្គលហ្នឹងកាន់អាវុធតែបុគ្គលហ្នឹងអាចនឹងយកទៅប្រើប្រាស់ដោយប្រតិបត្តិឋានដែលរីទីអាហ្នឹងវាជារឿងលំបាកសម្រាប់អាជ្ញាធរប៉ុន្តែគឺជារឿងដែលគួរធ្វើដែរយើងអាចសិក្សាពីប្រវត្តិពីអត្តចរិតរបស់គាត់ទៅបីថាគាត់មានលក្ខណៈមួយដែលច្បាប់អនុញ្ញាតឲ្យប៉ុន្តែអាចមានលក្ខខណ្ឌណាមួយមិនស្របស្ដីដូចថាតែចិត្តឆេវឆាវឬក៏ស្អីហ្នឹងមិនគួរអនុញ្ញាតតែអាហ្នឹងត្រូវតែពិនិត្យមើលលោកឈុតបន្ថងបន្ថែមទៀតថាគួរតែមានការអប់រំអំពីការដោះស្រាយជំនួសផ្សេងៗនៃការឡើងតាមពិតរឿងនេះវាមិនមែនជារឿងថ្មីទេដូចជាពុទ្ធព្រះអង្គរកឃើញយូរហើយពីរឿងថាមានរូបមានទឹកបាទអ្នកណាក៏មានទឹកដែរអ្នកណាក៏មានបញ្ហាដែរប៉ុន្តែហើយយើងគួរដោះស្រាយតាមរបៀបណាបាទហើយគួរតែមានការសិក្សាទៅលើករណីដែលកើតឡើងគឺជាករណីធ្វើអត្តឃាតក៏មានករណីបាញ់ប្រឡងមកគួរតែមានការសិក្សាលម្អិតជាជំរឿនខាងផ្នែកវិទ្យាសាស្ត្រដែលទាក់ទងនឹងទស្សនវិជ្ជាឬក៏ចិត្តវិទ្យាទៅលើបុគ្គលទាំងអស់ហ្នឹងហើយជំរុញឃើញបញ្ហាយើងផ្សព្វផ្សាយយើងដោះស្រាយឲ្យប្រជាពលរដ្ឋដែលលោកមានបញ្ហាហ្នឹងគឺដោះយ៉ាងម៉េចកុំឲ្យគាត់ក៏អាផ្លូវតែហ្នឹងគឺឲ្យមានការបាញ់បោះហ្នឹងក៏កាន់តែកើនឡើងគឺអត្តឃាតឬក៏ការធ្វើឃាតបែបហ្នឹងកាន់តែច្រើនដែរអញ្ចឹងគឺតែមានការសិក្សាមួយលម្អិតហើយចែករំលែកព័ត៌មាននេះទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យគាត់ភ្ញាក់រលឹកឡើងវិញថាដល់ពេលគាត់មានបញ្ហាអញ្ចឹងថាគាត់ដោះស្រាយយ៉ាងម៉េចហើយគឺនរណាម្នាក់មិនមានបញ្ហាទេនរណាក៏មានបញ្ហាដែរប៉ុន្តែហើយយើងត្រូវដោះស្រាយបញ្ហានោះតាមរបៀបណានេះជាយោបល់របស់ខ្ញុំបាទសម្រាប់លោកយ៉ងកឹមអេងហើយខ្ញុំថាគួរតែថាបានរាប់ដែលពាក្យគុណទាំងអស់តែពាក្យគុណនឹងការប្រើអាវុធចិត្តទូទាំងអស់ហ្នឹងគួរតែមានវិធានការពិសេសមួយបាទដើម្បីដាក់បញ្ជាពង្រឹងទៅដល់គូមន្ត្រីទាំងអស់ហ្នឹងណាបាទកុំឲ្យប្រើអាវុធបាញ់បោះផ្ដេសផ្ដាសបើសិនគាត់បាញ់ប្រើអាវុធផ្ដេសផ្ដាសបាទអានឹងត្រូវតែមានដាក់ទោសទណ្ឌឲ្យធ្ងន់បាទអានឹងរឿងសំខាន់រឿងទី2ខ្ញុំថាគួរតែប្រមូលទុកនៅកន្លែងទៅចាប់មកធ្វើការគឺឲ្យគាត់យកអាវុធមកទុកនៅកន្លែងបាទមិនឃើញយកមកទុកនៅកន្លែងទេគឺត្រូវដាក់ការផាកពិន័យឲ្យបានធ្ងន់ធ្ងរយ៉ាងទៅបាទចឹងឬក៏ដាក់ទោសទណ្ឌឲ្យបានធ្ងន់ធ្ងរបាទនឹងជារឿងមួយសំខាន់បាទអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានបញ្ជាក់ឲ្យដឹងថាស្ថាប័នមានសមត្ថកិច្ចតែងតែណែនាំដល់មន្ត្រីរបស់ខ្លួនជានិច្ចអំពីការប្រើប្រាស់អាវុធក៏ប៉ុន្តែវានៅតែមានករណីផ្លាត់មួយដដែលគឺក្នុងអង្គភាពមួយយើងបានតែបានរកវិនិយោគណាខាងអង្គភាពរបស់អង្គភាពមួយបានប្រើប្រាស់អាវុធកាយចេញប្រជុំផ្លាស់ប្ដូរគ្រប់ចង់និយាយថាយើងកាត់ណែនាំជាប្រចាំអំពីការប្រើប្រាស់អាវុធហ្នឹងក្នុងអង្គភាពនឹងអ្នកណាដែលមានអាវុធយកទៅ
តាមឲ្យពីចាប់ហើយទៅប្រគល់ឲ្យអង្គភាពវិញនេះអាចធ្វើជាប្រចាំដែរប៉ុន្តែដូចបានជំរាបវិញចឹងវាមានការផ្្លាត់ចឹងវាមានការឆ្លាញ់ណាស់តែមែនតើជីវិតមនុស្សពីរនាក់ចាប់ស្រាំគាត់នឹងពូចឹងពូគាត់លោកទៅខ្លួនសារក្មួយណាតែនៅនេះចឹងនេះវាតលការងារវត្តរបស់វាសាក់កាប់ធ្វើកៅធ្វើជាចឹងទាំងអស់ពីរនាក់ទៀតជាមួយគ្នានេះលោកខៀវសុភ័ក្រក៏បានណែនាំដល់មន្ត្រីសាធារណៈទាំងអស់ឲ្យប្រព្រឹត្តអាវុធឲ្យបានត្រឹមត្រូវបើពុំដូច្នោះទេអាវុធនឹងនាំទុកមកដាក់ខ្លួនជាមិនខានទីមួយគឺយើងអ្នកកម្មការអាវុធនឹងគឺថាសម្រាប់តែមានរួមប្រើប្រាស់ក្នុងករណីដែលយើងត្រូវប្រើប្រាស់ក៏ថាហាមដាច់ខាតការប្រើប្រាស់យកទៅសម្រាប់គេឬក៏ជាប់កាន់អាវុធភ្ជួងគេឬក៏បាត់មើលព្រមតនដែរហើយយើងអត់ដាក់តាមខ្លួនទៅកាន់នៅចាំឲ្យកុំដាក់តាមខ្លួនទៅបងនឹងទុកយើងគ្មានទៅចោលប្លន់អីណាហើយវាចោលប្លន់គឺយើងមិនអាចជីវិតបាញ់ចោលសម្រាប់នៅកន្លែងគាត់អត់មានទេនឹងគឺចោលតែចែកទេតែយើងសូមឲ្យប្រើប្រាស់ឲ្យបានត្រឹមត្រូវទៅពីមេកម្មសម្រាប់តែការពារបម្រើបេសកកម្មទេមិនអាចយកទៅណាប្រើប្រាស់រហូតទៅដល់ពេលនោះយើងស្គិតសិតទៅមិនតែភ្ជួងគេនឹងជាប់គុកហ្នឹងមួយខែយកអាវុធគេនឹងហើយចាស់ដែរខ្ញុំជាដើមខ្ញុំដើមតែមានអាវុធពេលមានអាវុធនោះដូចមើលឃើញមានអាវុធដូចមាន100នាក់ឬ10នាក់នៅជាមួយចឹងប៉ុន្តែសំខាន់បំផុតគាត់ចឹងមានអាវុធគឺមានអ្នកការពារវាគាត់ក្តោះក្តៅចិត្តតែបើប្រើប្រាស់ខកហ្នឹងយើងទៅជាអាវុធធ្វើបាបយើងវិញហើយអាវុធដែលជួយយើងមែនក៏តែយើងប្រើត្រូវប៉ុន្តែយើងប្រើប្រាស់ខុសគឺអាវុធទាំងឯងធ្វើយើងមានសុខភាពជាមួយផ្លូវច្បាប់ហ្នឹង